ជំរាបសួរអតិថិជនហាងកង់ចាក់ថ្ងៃទាំងអស់គ្នាបាទថ្ងៃនេះយើងមានកង់ស្តុកថ្មីដែលយើងទើបរៀបចំឲ្យនៅផ្ទាល់នៅហាងផ្ទាល់តែម្ដងបាទជាប្រភេទ Ruscanu ពណ៌ក្រហមឡាយជាមួយនឹងពណ៌លឿងទៅលើខ្នងទៅលើតួបាទជាប្រភេទតួរង្វង់27កន្លះអាលុយមីញ៉ូមិនមានតំណទឹកផ្សារទេបាទហើយសម្រាប់ទូកង់មួយនេះយើងបំពាក់ជាមួយនឹងប្រាំងប្រេងបាទជាមួយនឹងគ្រឿង8លេខទេហើយតម្លៃក៏ធូរដែរគឺ200ជាង បាទហើយបំពាក់មកជាមួយនឹងបូមខ្មៅសុទ្ធតែម្ដងប្រភេទទូបូមអាលុយមីញ៉ូមិនមែនជាបូមដៃទេហើយបំពាក់ជាមួយនឹងកាំជាប្រភេទកាំ stainless steel ឬកាំ inox មិនមានច្រេះទេហើយសបកយើងក៏ជាសបក WTB របស់អាមេរិកផងដែរបាទជាមួយកែបយើងបំពាក់ជាមួយនឹងកែបស្បែកស្អាតបាទសម្រាប់តួវិញគឺកាយស្រស់ស្អាតតែម្ដងបាទមិនមានតំណទឹកផ្សារទេប្រភេទវគ្គនេះស្ងួតឬក៏វគ្គនេះគ្រើម បាទជាមួយនឹងលេងជង្គង់ឲ្យស្អាតតែម្ដងជាប្រភេទជង្គង់ single speed 36ធ្មេញបាទសម្រាប់លីបខាងក្រៅគឺ8លេខជាមួយនឹង derailleur ជាប់ធន់ប្រើបានយូរមិនទៅណាគឺប្រភេទ Shimano Altus បាទជាមួយនឹងខ្នងបាទរៀបចំបានស្អាតសម្រាប់ខ្នងគឺជាប្រភេទខ្នងអាលុយមីញ៉ូបាទសបកគឺសបក Sin WTB brand របស់អាមេរិកតែម្ដងជាងបងប្អូនយកទៅប្រើជាប់ធន់មិនងាយទៅណាទេបាទអញ្ចឹងបើមានចំណាប់អារម្មណ៍សូមតាក់ទងមកហាងកង់ចាក់ថ្ងៃទាំងអស់គ្នាអរគុណជំរាប។